ិតជាអស្ចារ្យខ្លាំងមែនទែនបាទកាលពីយប់មិញនេះកីឡាករ Garnacho បានក្លុកខ្សែការពីរបស់ក្រុម West Ham មិនត្រឹមតែប៉ុណ្ណោះទេបាទរូបគេថែមទាំងបានសុទ្ធបញ្ចូលទី1គ្រាប់និងជាប់ជា Man of the Match ទៅទៀតនៅក្នុងពានរង្វាន់ FA Cup ខ្សែប្រយុទ្ធស្លាបវ័យក្មេងរបស់ក្រុមបីសាក្រហម Manchester United គឺកីឡាករ Lisandro Garnacho ត្រូវបានតែងតាំងជាកីឡាករដែលល្អបំផុតប្រចាំការប្រកួតបន្ទាប់ពីរូបគេរកបាន1គ្រាប់និងបង្ហាញទម្រង់លេងបានយ៉ាងអស្ចារ្យនៅក្នុងការប្រកួតទទួលជាមួយនឹងក្រុម West Ham United នៃការប្រកួតពានរង្វាន់ FA Cup កាលពីយប់មិញនេះជាការពិតខ្លាំងណាស់បងប្អូនបាទកាលពីយប់មិញនេះក្រុមបីសាក្រហម Manchester United ក្រោមការដឹកនាំរបស់លោក Erik ten Hag បាទគឺពួកគេបើកទ្វារកីឡាដ្ឋាន Old Trafford របស់ខ្លួនទទួលស្វាគមន៍ក្រុម West Ham United នៅក្នុងការប្រកួតពានរង្វាន់ FA Cup បាទគឺនៅជុំទី5តែម្ដងនៅក្នុងការប្រកួតនោះយើងឃើញថាក្រុមបីសាក្រហម Manchester United ពិតជាធ្វើបានល្អមែនទែនដោយអាចយកឈ្នះទៅលើក្រុម West Ham ក្នុងលទ្ធផលរហូតដល់ទៅ3ទល់នឹង1អានោះក្នុងនោះមួយគ្រាប់របស់ក្រុមភ្ញៀវគឺ West Ham United រកបានដោយកីឡាករបារីម៉ានៅនាទីទី54ប៉ុន្តែមិនទាន់បានប៉ុន្មានស្រួលបួលផងបងប្អូនបាទស្រាប់តែបន្តិចក្រោយមកគឺក្រុមបីសាក្រហម Manchester United អាចវាយបកយកឈ្នះវិញបាទរហូតដល់លទ្ធផល3ទល់នឹង1អានោះបាទសួរតែអស្ចារ្យទេគឺវាពិតជាអស្ចារ្យខ្លាំងណាស់យ៉ាងណាមិញបាទ3គ្រាប់របស់ក្រុមបីសាក្រហម Manchester United គឺរកបានដោយខ្សែការពាររបស់ក្រុម West Ham United តែម្ដងបាទពលគឺបានអូនកូនដោយកីឡាករ Noyes បាទនៅនាទីទី77ហើយ2គ្រាប់ទៀតគឺរកបានដោយកីឡាករ Garnacho ចំនួន1គ្រាប់នៅនាទីទី90ហើយមួយគ្រាប់ចុងក្រោយហ្នឹងគឺរកបានដោយកីឡាករ Fred នៅនាទីទី 90+5 ទៅហើយដូច្នេះបញ្ចប់ការប្រកួតគឺក្រុមបីសាក្រហម Manchester United បានឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់ FA Cup បើយើងនិយាយពីបាទវត្តមានរបស់កីឡាករ Garnacho នៅក្នុងក្រុមបីសាក្រហម Manchester United កាលពីយប់មិញនេះគេពិតជាធ្វើបានល្អខ្លាំងមែនទែនដោយក្លុកទាំងខ្សែការពារបាទក្លុកទាំងខ្សែប្រយុទ្ធរបស់ខាងក្រុម West Ham United គឺគាត់ជួយបတ်មកស្លាប់របស់គាត់ហ្នឹងគឺពេញទំហឹងតែម្ដងហើយនេះគឺជាឱកាសមួយក្នុងការបង្ហាញខ្លួនក្នុងជម្រើស11ដំបូងដោយពេញ90នាទីបឹបបាទក្រោមការដឹកនាំរបស់លោក Erik ten Hag នៅក្នុងពានរង្វាន់ FA Cup នេះម្ដងរបស់កីឡាករ Garnacho អញ្ចឹងបាទសម្រាប់ការបង្ហាញខ្លួនពេញ90នាទីនេះគឺគាត់មិនបានធ្វើឲ្យលោក Erik ten Hag អស់សង្ឃឹមនោះទេហើយបានក្លាយទៅជាកីឡាករដែលល្អជាងគេប្រចាំការប្រកួតទៅទៀតនៅក្នុងការប្រកួតការពីយប់មិញហើយនោះគឺជាពានរង្វាន់បា Man of the Match បាទក្មេងហើយមានអនាគតវែងឆ្ងាយមែនទែនបាទ Garnacho មួយវិញទៀតបងប្អូនបាទនៅពេលនេះការចាប់ឆ្នោតវគ្គ8ក្រុមក៏បានចេញមកហើយដែរបាទសម្រាប់ក្រុមបីសាក្រហម Manchester United គឺនឹងត្រូវប៉ះជាមួយនឹងក្រុម Fulham នៅថ្ងៃទី18ខែមីនាឆ្នាំ2023ខាងមុខកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាថាតើ Man U អាចឡើងទៅកាន់វគ្គ4ក្រុមទៀតដែរឬក៏អត់បាទប៉ះ Fulham ដូចជាមិនសូវជាពិបាកប៉ុន្មានទេសម្រាប់ Man U អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាល់ស៊ីពីក្រុមការងារក្រុម Sport ជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត